الحمد لله وحده والصلاة والسلام على من لا نبي بعده وعلى آله وصحبه ومن والاه وبعد. السلام عليكم ورحمة الله وبركاته. قال الله سبحانه وتعالى في كتابه الكريم: أعوذ بالله من الشيطان الرجيم. وإلى مدين أخاهم شعيبا فقال: يا قوم اعبدوا الله وارجوا اليوم الآخر ولا تعثوا في الأرض مفسدين. บางคนอิสลามทั้งหลายจิตีรับอ่านยังบทต่อการบทที่สวายยลปีอัตนัยในอายะห์กุรอานได้สุดท้ายและทั้งไงนี่คือยังนั่งศึกษาสวายยลทั้งออกนี้ปีอัตนัยในอายะห์ที่สามสิบประมุ่ยและสายสิบในสุราอัลอังกบูตอัลลอฮฺสุลัยบานุเจาะประทับว่าอิลามัดยานะอัคฮุมชูไอบะมินิทายังบานบรรจุนชูไอบะตะกันบางคนบอกกอดในมัดยันฟะกาลยะกอมิอับดุลลอฮฺวะรจุลยามัลอาคิรเป็นนุสัยบานมีประสาดาวะติการครมรบกัตฮาเยาะกอมิอับดุลลอฮ์เอาครมรบกชมจูดฟะอิบาดัตไตชิบุอัลลอฮ์ سبحانه และ تعالى ที่มิจฉาไตมุยจูกรุบสักกระไตชิบุอัลลอฮ์ سبحانه และ تعالى ที่มิจฉาไตมุยวารจุลยามลอาคิรฮายจูปูเนรุมปึงนังปองปรัตนาพลบนฤทไงประโลกดาอัลลอฮ์ سبحانه และ تعالى นังตอบสนองเอาคมกระตายปีชีวิตโลกไทยมือมุกวลาจะเท่าฟิลอาร์ดมุฟซีดินหายเชื่อปูเนะคมบังกอวินิสกรรมในเลยผ่านใดนี้อัยสักฟะกัดดับูฮูฟะอัคดัตฮุมุรจฟะตูฟะอัสบะฮูฟีดาริฮิมยาซิมินอัลลอฮฺสุลแลบามุเชียประทานครมระบกอดบ้านประชันนังกอดบ้านปะริสัยกอดฟะอัคดัตฮุมุรจฟะในเป็นนุกการช่วยใดบ้านเชาะยกชีวิตระบกุเกأصبحوا في دارهم جاثمين لتفوئي بوكي سلاب نكناون لم نوتان رباه بوكي حدثنا يوم تام بيادني الله سبحانه وتعالى بام جاء براب ينتا الله سبحانه وتعالى بچون نبي شعيب عليه السلام ده دعوة كروم رباه قوات نوي مدين بنتاي كروم رباه قوات في چران بان پارسايت نكا دعوة دوترم تري بان پرچان نبي شعيب نن وحيب سمسين بي الله سبحانه وتعالىហើយជាលទ្ធផលសម្រាប់ពួកគេគឺអាឡោះសុបហានុតាឡាបានឲ្យកើតមាននៃការរញ្ជួយដីដែលឆក់យកជីវិតរបស់ពួកគេនៅក្នុងលំនៅឋានរបស់ពួកគេអាឡោះសុបហានុតាឡាបានមានបន្ទូលទៀតថាវ៉ាដៅវ៉ាសមូដវ៉ាកដតបៃយានលកុំមិមមសាគីនហឹមវ៉ាហ្សៃនលហុមឆៃតានអាម៉ាលហុមហ្វសដហុមអានិសសប៊ីលវ៉ាកានូមុស្តបស៊ីរីនមានថាអឡោះសុវណ្ណលើក៏បានបំផ្លាញដែរក្រុមអាតក្រុមសមូតហើយវាពិតជាបានលេចឡើងច្បាស់សម្រាប់ពួកអ្នកនៅលំនៅឋានរបស់ពួកគេវ៉ាហ្សៃនលហុមឆៃតានអាម៉ាលហុមហើយឆៃតានបានតបតែងទាំងវាអាក្រក់របស់ពួកគេធ្វើឲ្យពួកគេមើលឃើញថាល្អអសដហុមអានិសសប៊ីលហើយវាបានរារាំងពួកគេអំពីមាគីរបស់អឡោះសុបហានុតាឡាវ៉ាកានូមុស្តបស៊ីរីនគណៈពេលដែលពួកគេបានដឹងហើយនោះហើយដូច្នេះអាឡោះសូឡាក៏បានបញ្ជាក់ប្រាប់ដែរក្រុមអាតក្រុមសមូតដែលជាក្រុមដ៏រឹងមាំប៉ុន្តែដោយសារការប្រឆាំងនឹងអាឡោះសុបហានូតាឡាការបដិសេធនឹងអាឡោះសុបហានូតាឡាលទ្ធផលរបស់ពួកគាត់ក៏ត្រូវអាឡោះសុបហានូតាឡាបំផ្លាញដូចគ្នាវការូនវ៉ាហ្វីរអូនវ៉ាហាម៉ានវ៉ាឡាកដជាអហុមមូសាប៊ីលបៃណាតហ្វស្តកបារូហ្វីលអរធوما كانوا سابقين الله سبحانه وتعالى បានបញ្ជាក់ប្រាប់ដែរថាទ្រង់ក៏បានបំផ្លាញកូរូនហ្វីរអូនហើយនិងហាម៉ានប៉ុន្តែមូសាអាឡៃសាឡាមបានទៅដល់ពួកគេបានទៅដាក់វ៉ាស់ពួកគេដោយនាំទៅជាមួយនៅអំណាចអំណាងជាច្រើនមកពីអល់ឡោះសុបហានូតាឡាហ្វស្តកបារូហ្វីលអរហើយពួកគេបានអួតក្អេងក្អាងនៅលើផែនដីនេះ وما كانوا سابقينហើយលទ្ធផលចុងក្រោយគឺពួកគាត់មិនអាចយកឈ្នះអាឡោះសុបហានូតាឡាបានមិនអាចគេចរួចអំពីតនកម្មរបស់អាឡោះសុបហានូតាឡាបានឡើយគឺពួកគាត់ទាំងអស់គ្នាដែលប្រឆាំងនឹងនប៊ីមូសាអាឡៃសាឡាមត្រូវវិនិច្ឆ័យអន្តរាយទាំងអស់គ្នាហ្វកុលលានអខដណាប៊ីធំប៊ីហ្វមិនហ៊ុមមិនអរសលណាអាឡៃហ៊ីហាស៊ីបាវមិនហ៊ុមមិនអខដតហ៊ុសៃហាវមិនហ៊ុមមិនខសហ្វណាប៊ីហ៊ីលអរومنهم من أغرقنا وما كان الله ليظلمهم ولكن كانوا أنفسهم يظلمون
Allah SWT បានបញ្ជាក់ប្រាប់ថា fa kullan akhadna bi dhanbi min ថាក្រុមនីមួយនីមួយយើងបានដាក់ទណ្ឌកម្មយើងបានបំផ្លាញពួកគេដោយសារបាបកម្មរបស់ពួកគេ fa minhum man arsalna alayhi hasiba នៅក្នុងចំណោមពួកគេយើងបានបញ្ចុះទឹកភ្លៀងដែលធ្លាក់មកជាដុំថ្មដើម្បីបំផ្លាញពួកគេ wa minhum man akhadathu sayha ហើយនៅក្នុងចំណោមពួកគេមានអ្នកខ្លះគឺត្រូវបានសម្រេចឬសម្លេងខ្លាំងខ្លាំងបំផ្លាញពួកគេ wa minhum man khasafna bihi al-ard ហើយនៅក្នុងចំណោមពួកគេមានអ្នកដែលយើងឲ្យដីស្រូបយកពួកគេស្លាប់នៅក្នុងដី wa minhum man aghraqna ហើយនៅក្នុងចំណោមពួកគេយើងបានពន្លិចនៅក្នុងសមុទ្រដូចជាហ្វីរអូនហើយនិងបរិវារដែលប្រឆាំងនឹងនប៊ីមូសាអាឡៃសាឡាមវមាកានអល់ឡោះលីយ៉ឌលីមហុំអល់ឡោះស៊ូឡាប្រាប់ថាអល់ឡោះស៊ូឡាបំផ្លាញពួកគេអល់ឡោះស៊ូឡាដាក់ទណ្ឌកម្មពួកគេគឺអល់ឡោះស៊ូឡាមិនបានបំពានមិនបានប្រព្រឹត្តអយុត្តិធម៌លើពួកគេនោះទេវឡាគិនកានូអង្ហ្វូសហុំយ៉ឌលីមូនប៉ុន្តែពួកគេខ្លួនឯងទេដែលបានប្រព្រឹត្តទង្វើអយុត្តិធម៌ដែលបានបំពានលើខ្លួនឯងដែលបានប្រព្រឹត្តនៅទង្វើអាក្រក់ផ្សេងៗជាមូលហេតុនាំឲ្យខ្លួនឯងធ្លាក់នៅក្នុងភាពវិនាសអន្តរាយហើយដូច្នេះនៅក្នុងបណ្ដាអាយត្តដែលត្រូវបានរំលឹករួចនេះអល់ឡោះសូឡាចង់បញ្ជាក់ប្រាប់ពីលទ្ធផលនៃអ្នកសាងទង្វើអាក្រក់ទាំងឡាយលទ្ធផលរបស់អ្នកដែលប្រឆាំងនឹងរសូលទាំងឡាយរបស់អល់ឡោះស៊ូផានូតាឡាគឺត្រូវបានអល់ឡោះស៊ូផានូតាឡាបំផ្លាញចោលទាំងអស់ទោះជាពួកគាត់រឹងមាំយ៉ាងណាពួកគាត់ខ្លាំងពូកែយ៉ាងណាក៏មិនអាចគេចផុតពីទណ្ឌកម្មរបស់អល់ឡោះស៊ូផានូតាឡាដែរវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាលីហ៊ីវ៉ាសាហ្បីអជ្មាអ៊ីន